សូមជម្រាបសួរលោកគ្រូបានគ្រូបងឈ្មោះនាងវិជ្ជការថ្ងៃនេះបងចង់បានវិសិទ្ធរបស់បងនៅធ្វើតទៅនឹង mobile app ខ្ញុំប្រើ Flutter ជាមួយនឹង back end ខ្ញុំប្រើ Laravel ហើយតទៅនឹង front end របស់ខ្ញុំយក LD មកតេស្តដើម្បី clone ទូរស័ព្ទមកដើម្បីខ្ញុំបើក app របស់ខ្ញុំហើយតទៅនឹង front end របស់ខ្ញុំនេះគឺជា app របស់ខ្ញុំបានគ្រូនេះគឺជាផ្នែក front end របស់ខ្ញុំហើយចំពោះ back end របស់ខ្ញុំតទៅនឹង Laravel ខ្ញុំបានហោះរួចហើយគ្រូនៅក្នុង AWS តទៅនឹង dashboard ខ្ញុំបង្ហាញពីvisit sell user និង order ហើយតទៅនឹង product មាន add product add new product ហើយនឹង add edit add delete បានហើយតទៅនឹង category ក៏បានដូចគ្នាហើយនឹងមួយនេះក៏បានដូចគ្នាគ្រូតទៅនឹង manufacturer ហើយនឹង color ពណ៌ហើយនឹងទំហំ size ហើយនឹងអ្នកប្រើប្រាស់អ្នកបង្កើត account ហើយនឹង order ហើយតទៅនឹង front end របស់ខ្ញុំឥឡូវខ្ញុំខ្សែលុបទូរស័ព្ទនេះមួយក្រោមគេខ្ញុំមកក្រោមគេមកខ្ញុំចុច delete ហើយយើងមកឆែកក្នុងទូរស័ព្ទវិញឥឡូវទូរស័ព្ទយើងបានលុបទៅគ្រូឥឡូវយើងខ្សែលុបមួយទៀតឥឡូវទូរស័ព្ទយើងបានគ្រឿងទៀតលោកគ្រូឥឡូវខ្ញុំធ្វើការ add ទៅកាតនេះគឺជាកាតរបស់ខ្ញុំលោកគ្រូខ្ញុំអាច add បន្ថែមបានខ្ញុំអាចលុបបាននេះជាការ check out គេឲ្យយើងវាទីតាំងអញ្ចឹងបច្ចេករបស់ខ្ញុំមានតែប៉ុណ្ណឹងទេលោកគ្រូអរគុណច្រើនជម្រាបលាលោកគ្រូ